ខ្ញុំកណាហើយខ្ញុំកណាសូមលោកឪជួយផ្ដល់ពុទ្ធឱវាទណែនាំបង្ហាញផ្លូវដល់កណានាំបីកណាយកនៅពុទ្ធឱវាទរបស់លោកឪដើម្បីបន្តការងារទៅមុខបម្រើប្រជាជាតិបម្រើសាសនាតទៅទៀតសូមលោកឪទទួល ខ្ញុំសូមចម្រើនពរសូមលោកសូមព្រះសម្មាសម្ពុទ្ធជាបរមត្តញ្ញាត្រង់តាណាគួរដែលបានប្រព្រឹត្តអ្វីដែលខុសហើយបាត់នឹងខ្លួនដឹងកំហុសរបស់ខ្លួនថាខ្លួនបានប្រព្រឹត្តខុសទៅលើបុគ្គលណា ហើយការដែលមកលំអិតលំអោននេះពុទ្ធសាសនាលោកថាបានន័យថាបុគ្គលនោះជាអ្នកទន្លាក់នៅអស្មិមានៈអស្មិមានៈនេះគឺសក្តិរឹងតឹងអូប្រកាន់អស្មិក្តីរឹងតឹងនឹងប្រកាន់អស្មិមានៈនេះមិនងាយបុគ្គលណាលះបានទេនឹងអាត្មាសូមជម្រាបអញ្ចឹង បានតែលោកដែលបានទន្លាក់អាស្មិមានេះនឹងសេចក្តីប្រកាន់បូសេចក្តីរឹងតឹងនឹងបានព្រះសម្មាសម្ពុទ្ធសាសនាថាបុគ្គលនឹងជាបណ្ឌិតបើបើចម្រូវបានជាបណ្ឌិតហើយបុគ្គលនោះហ៊ានស្គាល់កំហុសរបស់ខ្លួនក៏មកបន្ទន់បន្ទាបសុំឲ្យបុគ្គលដែលខ្លួនប៉ះពាល់នឹងបានអនុគ្រោះសន្តោសដល់ខ្លួន ហើយសម្រាប់ដូចជាអាត្មាដែលជាបុគ្គលត្រូវដែលលោកមកលំអត់លំអន់សុំទោសនេះបើអាត្មាមិនយកមិនយល់មិនអនុគ្រោះឲ្យព្រះសម្មាសម្ពុទ្ធបានប្រាប់ថាអាត្មានឹងអាក្រក់ជាងលោកទៅទៀតព្រះសម្មាសម្ពុទ្ធបង្ហាញទោសយ៉ាងផាច់ផលស្រេចថាបើបុគ្គលដែលមានកំហុសដឹងកំហុសឲ្យមកសុំទោសអាត្មាមិនលើកលែងមិនអនុគ្រោះឲ្យថាអាត្មានឹងអាក្រក់ជាងលោកទៀត ឡាយអាត្មាមិនព្រមឲ្យទៅជាបុគ្គលអាក្រក់ទេបើតែធ្វើឲ្យល្អបានន័យទៅក្នុងឱកាសនេះទាំងលោកក្តីទាំងអាត្មាក្តីគឺទៅធ្វើខ្លួនឲ្យទៅជាសប្បុរសលោកស្ដាប់បានទេលោកយល់ទេបើអានឹងប្រព្រឹត្តទៅតាមសាសនាធម៌របស់ព្រះសម្មាសម្ពុទ្ធហើយអាត្មាសុំជម្រាបថាមិនងាយទេបុគ្គលក្នុងលោកដែលទម្លាក់អស្មិមានេះនេះបើអាមានេះគឺប្រកាន់អស្មិគឺរឹងតឹង គោលរបស់អស្មិមានេះនឹងមាន3មួយគឺសយោហមស្មិមនុស្សថាអញនឹងប្រកែកជាងគេខ្លាំងជាងគេមានទ្រព្យសម្បត្តិច្រើនជាងគេគេប្រកាន់យ៉ាងមើលងាយគេទាំងអស់ទី2សយោហមស្មិប្រកាន់ទាំងឯងនឹងអញដូចតែគ្នាមនុស្សដូចតែគ្នាឯងធ្វើឲ្យបានអញក៏ធ្វើនឹងដែរ អានឹងជាទី2ហើយទី3ហើយនោហមស្មិប្រកាន់អូយអញនឹងលងងជាងគេក្រជាងគេខ្សត់ជាងគេទាបជាងគេមិនហ៊ានចូលទៅជិតគេនេះចេះអ្នកដឹងអីទេនេះមនុស្ស3នេះព្រះសម្មាសម្ពុទ្ធត្រង់សម្ដែងថាមនុស្ស3យ៉ាងនឹងមាននៅលើរូបបុគ្គលណានឹងនាំបុគ្គលនោះទៅកាន់ជួបនៅសេចក្តីគ្រោះថ្នាក់អត់បានសោកទេនឹងជីវិតនោះ ไว้สำหรับตะบุกวนาได้ดังหายจำรูปบานตะเลียบานเป็นสมาสัมพุทธตรองสสาทับนุหายเชียบันเด่นบุกวนนั่งอ้ายประพฤติปฏิบัติคือตูเมียนขลวนอบรมขลวนนั่งอ่อยเต้าเชียสับบรอเนี่ยท่านสอนจะเรียนจังนะปอเรียนมายาเทียเป็นสมาสัมพุทธโลสมแดงปรับดอกปูปิโคปูสามณะนั่งทัศัยสะสะมณัยเทีย អរណារលោកេពពួកសមណៈគឺអ្នកបួសនៅក្នុងសាសនានេះមិនមែនជាសឹកសង្គ្រាមក្នុងលោកទេបងប្រាប់ចឹងណាតែពួកអ្នកបួសនេះមិនមែនជាពួកអ្នកធ្វើសង្គ្រាមឯកាឡើងនៅក្នុងពិភពលោកទេប្រាប់ឲ្យអ្នកបួសខ្លួនឯងនឹងដឹងស្រេចបើដឹងខ្លួនឯងស្រេចបើចឹង
นี่ยบัวตรากาเพื่อไอ้เมียนละอกกอดดาวสังคมเทพ